壁画啊，壁画把它cùng nú chuyển trang就是壁画。地方啊，地方把它本来那就是地方。日出啊，日出把它ថ្ងៃ日就是日出。大家好បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចូលមកកាន់ Channel មេញ៉ាន Official នៅថ្ងៃនេះមេញ៉ាន Official សូមលើកយកមេរៀនថ្មីមួយដែលមានចំណងជើងថាឆានគួន5个คู่ឆានគួន5个คู่បាទអញ្ចឹងយើងបកប្រែទៅជាភាសាខ្មែរថាទស្សនាប្រាសាទអង្គរវត្តទស្សនាប្រាសាទអង្គរវត្តបាទចឹងនេះគឺជាមេរៀនថ្មីមួយដែរសម្រាប់ Channel មេញ៉ាន Official លើកយកមេរៀនទាក់ទងនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជាម្ដងណាអញ្ចឹងយើងនិយាយអំពីទស្សនាប្រាសាទអង្គរវត្តអញ្ចឹងបងប្អូននៅពេលទៅចូលឆ្នាំខ្មែរបងប្អូនទៅលេងនៅប្រាសាទអង្គរវត្តដែរទេអញ្ចឹងមេរៀនក្រោយៗលោកសិស្សអាចនឹងធ្វើទៅក្នុងប្រាសាទអង្គរវត្តម្ដងទៀតប៉ុន្តែលោកសិស្សនឹងធ្វើទៅជាសង្ក្រាន្តវិញម្ដងនិយាយអំពីសង្ក្រាន្តនៅប្រាសាទអង្គរវត្តណាប៉ុន្តែឥឡូវយើងនិយាយអំពីទស្សនាប្រាសាទអង្គរវត្តអញ្ចឹងមានបងប្អូនណាខ្លះដែលមិនធ្លាប់ទៅប្រាសាទអង្គរវត្តដែរទេបើមានជួយប្រាប់លោកសិស្សផងឲ្យលោកសិស្សបានដឹងថាបងប្អូនបានទៅណាអញ្ចឹងអ្នកដែលបានទៅអត់អីទេព្រោះអ្នកបានទៅតែលោកសិស្សចង់ដឹងអ្នកដែលបានទៅព្រោះលោកសិស្សអត់ដែលបានទៅដែរអញ្ចឹងមានអ្នកណាខ្លះដែលបានទៅប្រាសាទអង្គរវត្តដោយលោកសិស្សបាទអញ្ចឹងកុំឲ្យយូរចូលទៅរៀនពាក្យជាមួយនឹងលោកសិស្សតែមុននឹងចូលទៅដល់ការរៀនពាក្យនិងអត្ថបទមេរៀនរបស់យើងលោកសិស្សសូមឲ្យបងប្អូនជួយចុច like share ជួយចុច subscribe ដល់ពួកដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗពីមេញ៉ាន Official បាទអញ្ចឹងកុំឲ្យយូរបងប្អូនចូលទៅជាមួយលោកសិស្សទាំងអស់គ្នាទៅជីបា汉语词汇汉语词汇好汉语词汇有我它别困难别啥针别困难别啥针就是汉语词汇五个窟五个窟我它ปราสาทអង្គរปราสาทអង្គร就是五个窟漂亮好漂亮我它สะอาด就是漂亮雕像好雕像我它รูปสมณะ就是雕像壁画好壁画我它cùng nú chuyển trang就是壁画地方好地方我它本来那就是地方日出好日出我它ថ្ងៃរះ就是日出塔后又把它ក្រោយប្រាសាទ就是塔后升起来又把它เรียกឡើង就是升起来去看我的tới mờ chỉ是去看下次把它លើកក្រោយណា下次一起把它芥末就是一起汉语绘画好汉语绘画你บอก它เรียนสันตนีภาษาจีนนะเรียนสันตนีภาษาจีน
就是汉语绘画。你去过5个库吗？你去过5个库吗？你như bọn thằng nè去过và lọt từ 5个库và sát ở cổ má và tế đại được tỷ 你去过5个库吗 tớ nè lọt từ và sát ở cổ một đại được tỷ 去过那里很大很漂亮去过那里很大很漂亮去过và lọt từ那里地นู้很大 thơm nè 很漂亮 và sát nè 去过那里很大很漂亮 lọt từ nơi đi nút thống nâng sát nè 5个库里有什么5个库里有什么 5个库là sát ông cổ bót lý nông dấu vào thầm miến sần món bọt há ở đây 5个库里有什么 ตาเมียนเอาไว้คละในขนมประสาทองโกวอนนะตาเมียนเอาไว้คละในขนมประสาทองโกวอนตาเมียนเอาไว้คละในขนมประสาทองโกวอน有很多雕像和壁画还有高高的塔有很多雕像和壁画还有高高的塔有我它面就是有很多很多我它记起来就是很多雕像我它รูปสำนักนะรูปสำนัก就是雕像和那我它能能就是和壁画那用我它cùng nụ chuyển giảngนะcùng nụ chuyển giảng就是壁画还有那面高高的过tơ là bỏ tha nó mình là sàn có bút sàn hả má 有很多雕像和壁画还有高高的塔 miền rung sầm nát nâng cùng nô trình trang chỉ chán nơi miền cùng nô là sát quốc phòng đài 你喜欢5个库的什么地方你喜欢5个库的什么地方你dùng một thằng nhé喜欢chủ chất 5个库 một thằng là sát của bot tơ là bot sản món này với địa phương một thằng còn lấy 你喜欢5个库的什么地方 ta nhận chủ chất cần lấy ná nơi là sát của bot 我喜欢日出的时候太阳从塔后升起来很美我喜欢日出的时候太阳从塔后升起来很美我把它nhóm喜欢把它chủ chất 日出 thì bỏ tha ngày đấy就是日出的把它bỏ 时候把它背为लिए 太阳 bẻ tất chồng把它chập bí thả hậu bỏ thá trao bỏ sàn sân chỉ lái bỏ thá rìa lái很美 sàn nè 我喜欢日出的时候太阳从塔后升起来很美 nhóm chủ chất về ngày rìa bẻ tất rìa lái trao bỏ sát srot sát khả năng nè 我也想去看下次一起去吧我也想去看下次一起去吧我把它nhóm viết把它có xả trong cái gần nập 去看 từ mờ 下次 lực nói 一起 chỉ mối 去 tới 吧 把它đọc 我也想去看下次一起去吧 nhóm có trong từ mờ đáy dương từ chỉ mối kia rõ ràng nè
今天我们的课程就先上到这里，谢谢同学们的观看，同学们再见 Thank you goodbye បាទបងប្អូនទាំងអស់គ្នាមេរៀនរបស់យើងតាក់ទងជាមួយនឹងទស្សនាប្រាសាទអង្គរវត្តឆានពាន់អ៊ូកើហ៊ូរៀនចប់ត្រឹមតែប៉ុណ្ណេះមុននឹងបញ្ចប់ទៅសូមឲ្យបងប្អូនជួយចុច like share ជួយចុច subscribe ដាក់ទូរទស្សន៍ដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីៗពីមេអាន Official បន្តមកទៀតលោកសើក៏បានដាក់នៅវីដេអូ3នៅលើអេក្រង់បើសិនជាបងប្អូនពេញចិត្តទៅលើវីដេអូមួយណាបងប្អូនចុច click ទៅលើវីដេអូមួយនោះដើម្បីរៀនបន្តបាទសូមអរគុណជួបគ្នានៅមេរៀនថ្មីៗក្រោយទៀត